ចាចូលដល់វគ្គទី3ពេលវេលាលឿនណាមិនចង់ឲ្យឆាប់ចាប់ទេដោយសារវត្តមានភ្ញៀវកិត្តិយសទាំងពីររូបនោះគាត់មានចម្រៀងសិតសង្ឃថាបាត់ព្រោះព្រោះហើយមានទឹកដមសំនៀងព្រោះព្រោះហើយមានរឿងនិយាយគ្នាលេងច្រើនដូចជាសបាយដែរជក់ខ្ចោលមិនចង់បែកគ្នាសោះចាហើយចង់សាក់សួរថាអ្នកទាំងពីរហ្នឹងមកហ្នឹងមានអ្នកណាមកផ្ដល់ជាកម្លាំងចិត្តជូនអ្នកណាមានអ្នកជួយមកមានបងប្អូន2នាក់ដែរមកចាចូលលោកផលគាត់ផងបងប្អូនច្រើនណាស់ដែលគាត់ចង់មកច្រើនចាចង់មកច្រើនហើយមិនមកគេមកដូចឆ្ងល់ទេសិយប៉ុណ្ណឹងចាំលើកក្រោយចឹងហ្នឹងចាំលើកក្រោយលក្ខណៈសួរកាត់តិចមើលចាលោកគ្រូកូនចៅមកហើយកូនចៅហ្នឹងបានកូនមកហើយកូន3នាក់3ហ្នឹងតោះមានចៅមាននេះលោកគ្រូអត់ទេនិយាយច្រឡំកូនកូនស្រីហ្មងផងហ្មងតែមួយប្រុស2អត់មានអត់មានប្រភេទទី3អីទេអត់មានទេណាដឹងនៅទូចចាំមើលវាធំសិនអត់តាន់ដឹងអាការនិយាយត្រូវណាដឹងនៅទូចតាន់ដឹងចាំមើលធំតិចទៀតបានដឹងអត់ទេបើការប៉ិនអញ្ចឹងមែនព្រោះអីយើងបង្កើតគាត់មកបានយើងបង្កើតចិត្តមកបានណាចាដល់អញ្ចឹងយើងអត់ទៀងដែរគ្រាន់ថាយើងធ្វើការអប់រំព្រមប្រដៅប្រដៅដំបូងមានល្អល្អអញ្ចឹងហ្នឹងវាជារឿងធម្មជាតិទេមែនតែនទៅអ្វីដែលយើងចង់និយាយថាភេទប្រុសភេទស្រីឬក៏ភេទទី3ក៏ដែរมันសំខាន់ទេសំខាន់គឺគាត់គឺជាមនុស្សម្នាក់ដែលសង្គមទទួលយកបានមានគាត់ជាពលរដ្ឋល្អបាទប៉ិនឪពុកមិញហេតុអីបានសំនួរសួរតលក្ខណាអញ្ចឹងពូបន្តសំនួរសួរទៅផាលីទៀតផងឥឡូវយើងកំពុងនិយាយពីរឿងលក្ខណាយើងមានទាន់សួរដល់ផាលីណាឥឡូវយើងងាកមកសួរផាលីវិញម្ដងសំនួរដូចគ្នាដដែលសូមអញ្ជើញលោកផាលីឆ្លើយបាទលោកគ្រូខ្ញុំកូន4នាក់អីលឺខាងស្រីទៀតឥឡូវសំនួរតដែលកូន4ណាស្រីប៉ុន្មានប្រុសប៉ុន្មានស្រី3ប្រុស1អឺសំនួរ3ប្រុស1សំនួរតដែលស្រី2អេងរិទ្ធីឆ្លើយអរគុណសម្រាប់សំនួរដ៏ល្អខ្ញុំក៏មានកូន4ដែរមិនចាញ់លោកផូលីទេបាទចាប្រុសប៉ុន្មានស្រីប៉ុន្មានគឺកូន4ដែរបាទកូនដៃ2និងកូនជើង2អូដល់កូនមនុស្សអត់មានទេអត់តាន់មានទេចាបាទហើយក៏មិនដឹងថាមានអត់ដែរអូហើយមានប៉ុនអត់ចាមិនតាន់ហ៊ានក៏អត់ដែរអូអត់មានប៉ុនមិនមានកូនក៏មានប៉ុនសិនណាបាទអូមានសំនួរអីទៀតទេអ្នកក្លាហានអត់ទេសូមអញ្ជើញសួរសំនួរបន្តមិញសួរតត្រឹមប៉ុណ្ណឹងបានហើយព្រួយសូលីកាដឹងហើយមិនបាច់សំនួរដល់ដែរទេដឹងហ្នឹងហើយចៅស្រីមួយហើយដឹងបាយបាយមានចៅតែមិនចៅទេហាអត់តមានចៅទេថ្ងៃស្អប់ណោះហាពូក៏ចង់មានថាកូនឯងនឹងជាចៅរបស់ប៉ារបស់គាត់មានចៅស្រីមួយមិននិយាយទៀតទេមានតែមានចៅទេអុយនៅក្មេងប៉ុណ្ណឹងប្រញាប់មានកូនសាស្អីកូនជាស្អាតចាអាកុំបខំពេកក្មេងនេះនៅក្មេងឲ្យខំរៀនតិចទៅណាតែនិយាយទៅបាននឹកឃើញតែសាស2នាក់នេះលក្ខណៈឲ្យនំផាលីនគេបង្កើតធនធានមនុស្សបានរហូតដល់7នាក់ហ្នឹងចាខាងនេះ3ប្រុស1ស្រី2ខាងនោះអឺប្រុស4ប្រុស1ស្រី3ប្រុស1ស្រី3ឯងល្អមែនតើលេងសើចអីពូអត់ពូជឃើញលក្ខណៈប្រហោះគេតាមប្រព័ន្ធអីសង្គម Facebook ណាគេជ្រៀងនៅក្នុងស្ទូឌីយោគេអាសាណាអាសា Share អូខ្ញុំឃើញច្រើនណាហើយខ្ញុំឃើញលក្ខណៈឃើញផូលីឃើញឪពុកគេទៀតហើយឪពុកគេហ្នឹងដូចស្អី profile ដូចស្អីបូពាទេអាចេញដានបូពាគាត់ក៏ជ្រៀងល្អតែចាំថ្ងៃណាជឿគាត់មកដល់ទៅអញ្ចឹងបានខ្ញុំដូចជានឹកឃើញហ្នឹងហើយនៅក្នុងខ្ញុំដូចជាបានសរសេរ comment ហ្នឹងចូលទៅក្នុងហ្នឹងថាដូចជាអញ្ជើញចូលរៀនពណ៌ស្វាយបាទខ្ញុំមិនច្រឡំទេហើយព្រោះខ្ញុំមិនមែនថាខ្ញុំរើសអើងខ្ញុំរឹកពីប៉ុន្តែខ្ញុំកំរសរសេរសំណេរចូលនៅក្នុង Facebook ណាដឹកឃើញតែខ្ញុំបាទដល់ពេលព្រោះមានប្រសាសន៍ហ្នឹងបាទខ្ញុំដឹកឃើញបាទដឹកឃើញជ្រៀងនៅក្នុងស៊ីយោហ្នឹងហើយឃើញផាលីឃើញឪពុកគេជ័យដានបូពាហ្នឹង profile ដែរហើយឃើញជាពិសេសដឹងមិនទេ
អត់មានមួយមុខនឹងទៀតទេមានមួយមុខផ្សេងទៀតមួយមុខទៀតគេតកែត្រីងៀតអាយ៉ូហើយឃើញតិចតិចគេមានប្រឡាក់ត្រីងៀតអីគេធ្វើ promotion គេតាមនេះចេះមើលឯថាថ្ងៃណាចង់រត់ទិញត្រីងៀតលក្ខណាមើលតែកំអាលតន់ទិញចាំឲ្យចូលពណ៌ស្វាយសិនចាំយើងទិញមិនតែមើលគេ free យើងឯអត់ចាលោកគ្រូចាំទៀតឆ្លាតដែរអីស្វាខ្លាំងណាស់ណាតអរេអរេឥឡូវចេះប៉ុណ្ណឹងយើងទៅឆ្លាតចេះឥឡូវយើងកុំចង់ដល់អញ្ចឹងអីអារឿងចូលរាត្រីពណ៌ស្វាយជារឿងចូលរាត្រីពណ៌ស្វាយអារឿងយើងទិញត្រីងៀតគេជារឿងគេអ្នកលក់ត្រីងៀតហើយអារឿងយើងទៅច្រៀងនៅស្ទូឌីយោគាត់ជារឿងរបស់ម្ចាស់ស្ទូឌីយោបាទកុំឲ្យពាក់ព័ន្ធគ្នាអត់ទេចេះហើយបើសិនជាមិនចោះថ្លៃបើសិនជាមិនបទុបថយអារាត្រីពណ៌ស្វាយយើងក៏គិតតាមនឹងយើងចូលខាងមកគូព្រីព្រីជូនយើងក៏ពាក់ព័ន្ធគ្នារឿងហ្នឹងយើងត្រូវចែកឲ្យដាច់តែបើសិនអត់ចុះឡើយអត់ឈប់ហៅមកដែរគេថាហ្វ្រីហ្មងអញ្ចឹងអីតើតែគ្រូអញ្ចឹងត្រូវចូលជៀនទៀតណាអត់ត្រូវចូលញឹកពេកគេសាំងចាំពីបេខែទៀតគ្រូអញ្ចឹងទៅដល់សិទ្ធយោលក្ខណៈផ្ទាល់ចាទៅដល់កន្លែងសិប្បកម្មត្រីងៀតផ្ទាល់ចាបានព្រីជូនគាត់ទៅអត់ជូនទេលក្ខណៈទៅខាងអញ្ចឹងណាទៅខាងអត់តន់ទៅទេឲ្យបងឲ្យពួកបងទៅកាអញ្ចឹងហ៎បាយសួរទៅកាហ្នឹងចង់ផ្ទៃទៅទៅកាឲ្យទៅកាចាអញ្ចឹងលោកគ្រូទៅថ្ងៃណាក៏បានដែរថ្ងៃណាបើសិនជាលោកគ្រូទំនេរថ្ងៃណាអូយកុំប្រមាថពេកចាទៅនេះខ្ញុំអត់ដីពេលវេលាតាមប្រព័ន្ធ Facebook យើងតំណាក់ទំនងនេះតាមនឹងថ្ងៃណាយើងទៅថ្ងៃហ្នឹងទៅអូខេហ្នឹងហើយយើងឥឡូវជិះមកបាត់សិនទៅចឹងទៅបាទពូជិះមកបាត់សិនទៅនឹកភូមិភ្នំធំសំនៀងដើមអ្នកស្រីរស់សេរីសធានៅណាពូណានៅណារឿងអានឹងរឿងភាគនិទាននៅក្នុងតាំងពីទសវត្ស 70 ហ្នឹងហ្នឹងរឿងភ្នំធំនៅណាប្រហែលជាបាត់ដបងភ្នំធំអត់ទេមានចៃភ្នំតូចភ្នំធំហ្នឹងឯងពូអត់ដឹងទេទៅសួរពូមិនមែនអ្នកនិពន្ធហ្នឹងណាពូយកមកលេងតាមគេទៅចាំបើខ្ញុំមិនឲ្យខ្ញុំសួរពូទៅសួរពីណាទៅសួរពូតពូតទៅសួរអ្នកតសេទៀតចាំពូសួរទៅក្នុងនាមមើលអ្នកតសេគាត់អត់នៅផងគាត់ស្លាប់បាត់ហើយនឹង mail email ណាថ្ងៃទៅខ្លួនឯងចេះលក្ខណៈនិយាយលេងចេះបានលក្ខណៈប្រទ
សប្តាហ៍នេះយើងអឹងកងបាទរំពងពេញរាត្រីពណ៌ស្វាយដោយសារបាទទាំងក្រុមការងារយើងថានិយាយទៅដូចសង់តង់គ្នាណាដាក់តាមអ្នកហ្នឹងកោគេពេញភូមិណាបែបទៅកោហ្នឹងក៏សារបានសំណាងបានកំឡោះកូន4ហើយនឹងកមុំកូន3មកទេចាបើពីរអ្នកនឹងអត់មកយើងពិបាកកោដែរហ្នឹងចាមុខមាត់យើងវិញអញ្ចឹងចាមិនធម្មតាលោកគ្រូតាមតាមដឹងអស់អាលីងហ្មងតែគេមានអីខ្លះអីលេងសាវិបានធម្មតាបើលក្ខណៈមិនស្អាមិនប្រហោះទេចាគេអត់ដឹងទេដល់លក្ខណៈស្អាចូលមកឃើញហ៎នេះចេះចេះទៅក៏យើងចេះមើលទៅយើងចាលោកគ្រូផ្នែកយើងយើងមើលទៅដើម្បីជាការអបសុខរបស់យើងហើយយើងគ្រាន់ដឹងថាអាខែតំណាក់តំណងខែរបស់យើងយើងស្គាល់ណាណៃណាណៃចាដោយសារតែកូនកូនស្រឡាញ់ផ្នែកចម្រៀងមរតកដូនតាយើងសម័យពីដើមមកចាអញ្ចឹងពេលតំណេឲ្យតែថាតំណេគឺឆ្លៀតកោះកាយបត់ដែលកប់កប់ហើយនឹងចម្រៀងដែលគេអត់សូវយកមកច្រៀងអញ្ចឹងយកមកឡាយច្រៀងមួយថ្ងៃម្នាក់ចង់50បទអូចាជាពិសេសគឺនៅថ្ងៃអាទិត្យពួកខ្ញុំតំណេពួកខ្ញុំឡាយផ្ទាល់បន្តផ្ទាល់តាម Facebook ទំព័រ Facebook ពួកខ្ញុំច្រៀងកំសាន្តមកហើយខំព្យាយាមយកបត់ដែលកប់កប់ដែលមិនសូវដែលលឺបងល្អណាស់តែមានភ្លេងឲ្យតែមានភ្លេងដែលគេបង្កើតពួកខ្ញុំច្រៀងបាទបាទបាទជាចំណែកមួយដែរនៅក្នុងការចូលរួមថែរក្សាអភិរក្សនៅវិទ្យាតម្លៃរបស់អ្នកនិពន្ធពីជំនាន់ដើមជាចម្រៀងពីព្រោះថាអ្វីត្បិតយើងដឹងហើយថាយើងច្រៀងមិនប្រູ້ដូចពួកគាត់ទេប៉ុន្តែអ្វីដែលយើងខំច្រៀងបទរបស់គាត់ដើម្បីអីបង្ហាញអំពីការស្រឡាញ់បាទបាទបង្ហាញអំពីការស្រឡាញ់ក៏ជាការរំលឹកកុំឲ្យពួកកុំឲ្យក្មេងជំនាន់ក្រោយយើងគាត់បាទ
បាទបាទបាទល្អណាស់ចាសូមការក្នុងផ្ទះវិញបិទសិតតែរូបលោកតាលោកយាយចំនួនបានទាំងអស់មើលកញ្ចក់ដៃលក្ខណាមើលសូមទាញមើលចាអត់ទេអត់មានត្រីងៀតទេមានអត់ទេចាព្រោះអីឮថាខំគោះកាយបត់ជំនាញមើលមើលគេលោតដាច់បាក់កញ្ចក់អីលោកគ្រូខំគោះផងកាយផងបត់ជំនាញនឹកគាត់មានយកដៃគាត់គោះណាគាត់យកជាប់អូជាប់អីតាមានអីឲ្យឯងញោមស្មានណាលោកគ្រូថាមើលដៃមើលធ្វើតែងៀតរាល់ថ្ងៃមិនដែរមានខ្លួនខ្លួនអត់ទេគោះកាយអញ្ចឹងឥឡូវបត់ជាបន្តទៀតនឹងគោះមកពីណាដែរហើយជម្រៅប្រហែលម៉ែត្របានរកមកឃើញគិរីមកគិរីគិរីគោះពីណាមកចាបើនិយាយឲ្យអស់ទៅបងអូនក៏អត់មានខ្ញុំក៏អត់មានអ្វីជាការស្រាវជ្រាវអីចេញក្រៅពីទំព័រអ៊ីនធឺណិតបាទអញ្ចឹងខ្ញុំបាទខ្ញុំចូល YouTube អញ្ចឹងទៅគឺហើយដូចថាជុំកោចាក់មកបត់ទៅចេះតែឃើញតតតអញ្ចឹងទៅយើងចាប់អារម្មណ៍ដល់ចាប់អារម្មណ៍ទៅនឹកឃើញថាបត់នឹងបរុសហើយអត់សូវដែរមានអ្នកលើកឡើងយកមកច្រៀងហើយក៏ខំហាត់ច្រៀងបាទតាមគាត់បាទបាទអរគុណណាស់ឥឡូវផ្ដល់ឱកាសនេះដល់ផាលីបាទបាទដែលនឹងត្រូវបកស្រាយនៅចម្រៀងមួយបទដែលមានចំណងជើងថាគិរីបាទសូមជួយគិរីនារីដែលបងគេញស្រមៃមិនគិតមានថ្ងៃបានជួបថ្លៃសកាលដើមមិនតន់ជួបភ័ក្រឬឈ្មោះពីរួងតែស្មានចិត្តរឹងដូចឈ្មោះអូឥឡូវគិរីធ្លាក់ដល់ដៃបងហើយអូនណៃកំព្រួយខ្លាចបងណាសួនខ្លាចមួយតែស្រីបំភ្លេចបងសោនួនល្អងអូនជឿចិត្តបងចុះណាថ្លៃជួងភ្លៀងកបងអោខ្លាំងម្ដេចក្ដីមិនអាចរំលាយគីរីបានទេពីសេបងសូមចិត្តកុំរេដូចឈ្មោះថ្លៃគ្មានប្រាថ្នាអ្វីលឹងនិញទេទូនធ្ងន់ប៉ុន្មានបងទ្រាំបានណាអូជាប់តាមទ្រូងមិនអោយឃ្លាតភ្លៀសូរងឧបសង្ខតែកុំព្រាត់គ្នាគិរីប៉ុននឹងអូនមកយល់បងហើយThank you.
ងសូមចិត្តមិនរេដូចឈ្មោះថ្លៃគ្មានប្រាថ្នាអ្វីលឹងនិញទេទូនធ្ងន់ប៉ុន្មានបងទ្រាំបានណាអូនអោបជាប់តាមទ្រូងមិនអោយឃ្លាតឃ្លាទូរងឧបសគ្គតែកុំឃ្លាតគ្នាគិរីប៉ុននឹងអូនល្មមយល់បង